ាញ់កូនអ៊ំហើយតើអ៊ំអ៊ំគិតយ៉ាងណាសូមអ៊ំមេត្តាខ្ញុំផងអ៊ំអើយរូបខ្ញុំអ្នកខំជ្រៀងល្វើយល្វើយរូបខ្ញុំអ្នកខំជ្រៀងល្វើយល្វើយតើអ៊ំគិតម៉េចឡើយបើសិនជាខ្ញុំនេះចូលស្ដីអ៊ំអើយអូនណាអើយអ៊ំបើបានមកខ្ញុំលីសានឹងផុតគ្រប់ហើយខ្ញុំលីសានឹងផុតគ្រប់ហើយឲ្យនៅផ្ទះអ្នកមិនឲ្យធ្វើអីនៅផ្ទះអ្នកមិនឲ្យធ្វើអីមកទឹកវៃចៃយកឡើងធ្វើតសៃឲ្យអូនលីសាអ៊ំអើយកុំជឿពាក្យគេរើសអើងអ្នកស្រែទៅលើកឲ្យកូនអ្នកផ្សារអ៊ំអើយកុំជឿពាក្យគេរើសអើងអ្នកស្រែទៅលើកឲ្យកូនអ្នកផ្សារគេអាងលុយណាស់អាងឡានវីឡាគេអាងលុយណាស់អាងធ្វើបាបលីសាឲ្យទឹកនេត្រាស់បាត់ទៅមានស្រីចិត្តស្មោះមានតែអ្នកស្រែទោះស្បែកខ្មៅឯព្រោះតែឃ្លាគោក្របីចិត្តស្មោះមានតែអ្នកស្រែទោះស្បែកខ្មៅឯព្រោះតែឃ្លាគោក្របីពេលនេះក្រអ្នកអត់ទាន់មានអីណែពេលនេះក្រអ្នកអត់ទាន់មានអីប៉ះត្រូវប៉ាន់ដីមានលសេថៃល្បីជាងអុកញ៉ាអ្នកលោកអ៊ំសូមលោកអ៊ំប្រណីយើងអ្នកស្រែដូចគ្នាអ៊ំទៅកឹកច្រានធ្វើអីបើអ៊ំលើកឲ្យអ្នកមានប្រយ័ត្នតែនាងហានិភ័យលើកឲ្យអ្នកក្រដូចខ្ញុំខ្ញុំនឹងលក់ក្របីស្រែលក់គោលក់មាន់លក់ទាតែខ្ញុំអត់លក់ទាឆ្កែទុកក្រំរៀបព្រោះកាលពីមេស្រែអ៊ំអើយកុំលើកឲ្យគេប្រយ័ត្នតែនាងស្ដាយក្រាប្រុសកាពីមេស្រែអប់អើយកុំលើកឲ្យគេប្រយ័ត្នតែនាងស្ដាយក្រា